His Excellency General Vong Paisan, អាដាម Commander-in-Chief of the Royal នាយឧត្តមសេនីយ៍ Cambodian អា Armed ប៉ូស៊ីប៊ី Forces យ៉ាតូ RCAF អគ្គជាការ congratulates you កង on ទ័ព the នៃ 80th សាធារណរដ្ឋ anniversary of the ឥណ្ឌូ Indonesian នេស៊ី National Armed ជាទី Forces. រាប់អានខ្ញុំនាយឧត្តមសេនីយ៍វងសេនអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទមានកិត្តិយសសូមសម្ដែងនូវការអបអរសាទរយ៉ាងស្មោះស្ម័គ្រចំពោះឯកឧត្តមនិងកងទ័ពឥណ្ឌូនេស៊ីទាំងអស់នាឱកាសដ៏មហោឡារិកនៃទិវាខួបលើកទី80នៃថ្ងៃកំណើតកងទ័ពសាធារណរដ្ឋឥណ្ឌូនេស៊ីដែលប្រព្រឹត្តទៅនៅថ្ងៃទី5ខែតុលាឆ្នាំ2025ខាងមុខនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរយ៉ាងស្មោះចំពោះការលះបង់ដ៏អង់អាចក្លាហានរបស់កងទ័ពឥណ្ឌូនេស៊ីក្នុងការថែរក្សាសន្តិភាពសេរីភាពនិងវិបុលភាពនៅក្នុងប្រទេសក៏ដូចជានៅក្នុងតំបន់កង